ដោះនៅលើបាល់ហ្មង ត្រី នេះត្រីពឹសណាបងប្អូន ដោះត្រី មុតវាបើអ្នកចាញ់ នេះកោះកន្លែងខ្ទមកន្លែងខ្ទម ដូចត្រីចង្រៃ កោះមានពីរកោះមានមួយទៀតកោះនោះសម្បូរយកមកលេងកោះនេះគាត់ដោយសារគាត់ជិះទូកតែកោះនេះខាងនេះយើងដើរបានឆេបនេះឆេបគង់ធ្វើម្ហូបត្រីដោះបានមកស្រស់ស្រស់ធ្វើម្ហូបនៅដែរនេះភ្លើងទៅកន្លែងសម្រាប់ហើយនេះសកម្មភាពពីយប់ថ្ងៃអូថ្ងៃខែកំពង់រះ រៀងព្រាលដោយសារទូរស័ព្ទទៅទឹកបានកន្លះកដុងអត់ទេមើលទៅតែយើងបងនេះចង់ ដែរដល់មួយបងហ្នឹងមែន ចង់20នាទីនេះចង់20នាទីនេះបើអត់តន់អស់ ចុកតតឡើងមក ដែងហ្នឹងដែងហ្នឹង លក់ឲ្យមើលប្រចាំមើលដងខែ មកទៅដោះត្រីរស់ហ្មងណា ចាំង កន្លែងនេះកន្លែងស៊ូននេះកន្លែងស្លចុះរីងទឹកអស់ហើយដឹងហើយកន្លែងឆ្នាំងរីងទឹកអស់ហើយដឹងហើយបើឆេបធ្វើម្ហូបយូរពេកហ្នឹងឆ្នាំងរីងទឹកអស់ហើយឆេបអើយ អូយមើលទឹកចលុច បាទនេះកន្លែងនេះមាត់សមុទ្រ ចង់និយាយថាទឹកចំណុចបងអេមក កន្លែងនេះមាត់សមុទ្រត្រីវាយនៅក្រោមនេះ